ចាជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានេះគឺជាទស្សនវិជ្ជាដ៏ស្រស់ស្អាតរបស់ប្រទេសកម្ពុជាយើងគឺទឹកដីគិរីរម្យនាំអារម្មណ៍ពុកម៉ែបងប្អូនទៅទស្សនាជាមួយនឹងនាងខ្ញុំដូចតទៅនៅប្រទេសកម្ពុជាយើងផ្ទាល់តែម្ដងបងប្អូនទាំងអស់គ្នាគឺរមណីយដ្ឋានប្រវត្តិសាស្ត្រគិរីរម្យឥឡូវនេះយើងធ្វើដំណើរទៅឧទ្យានចំការតែនិយាយតែកន្លែងហ្នឹងខ្ញុំល្បីយូរហើយបងប្អូនទាំងអស់គ្នាថាទៅបោះតង់នៅកន្លែងចការតែហ្នឹងទៅជាល្អស្អាតហើយឥឡូវនេះខ្ញុំធ្វើដំណើរទៅហើយគឺនៅតាមដងផ្លូវបងប្អូនទាំងអស់គ្នាឃើញហើយទេសភាពស្អាតខ្លាំងមែនតើមានដើមឈើចម្រុះហ្មងណាហើយជាពិសេសគឺដើមដែលល្អខ្លាំងហើយសម្បូរជាងគេគឺដើមស្រល់ហ្នឹងតែម្ដងអាយុកាលរាប់សិបឆ្នាំហើយបងប្អូនទាំងគ្នាហើយគេរួមអាយុបងបងយើងច្រើនខ្លាំងមែនតើហ្មងណាអើយដើមស្រល់ហ្នឹងច្រើនមិនដឹងថាដុះពីមុនមកឬក៏គេដាំឬក៏យ៉ាងម៉េចខ្ញុំអត់ដឹងទេប៉ុន្តែដឹងថាស្អាតហ្មងឥឡូវនេះយើងធ្វើដំណើរប៉ុន្តែយើងថតទេសភាពតាមសងខាងផ្លូវរបស់យើងហ្នឹងហើយហើយចែកជូនទៅដល់ពុកម៉ែបងប្អូនទស្សនាកំសាន្តនៅប្រទេសកម្ពុជារបស់យើងទេសភាពស្អាតស្អាតខ្លាំងណាស់បងប្អូនទាំងអស់គ្នានិយាយរួមគេថាចេះអឺឃើញតាមបណ្ដាញសង្គមម្ដង10ដងมันស្មើនឹងយើងទៅទស្សនាផ្ទាល់ម្ដងឯងអញ្ចឹងណាហើយឥឡូវហ្នឹងគឺនាងខ្ញុំបានធ្វើដំណើរទៅចំការតែនឹងជិតដល់ហើយតើតើទេសភាពហើយនឹងកន្លែងដែលគេបោះតង់ហ្នឹងគឺស្អាតដូចដែលគេនិយាយមែនអត់ឥឡូវនេះចូលទៅដល់កន្លែងផ្ទះអ្នកភូមិផ្ទះអ្នកភូមិគាត់អត់មានអីច្រើនទេទាំងអស់គ្នាផ្ទះគេទៅធ្វើតែប៉ុណ្្នឹងហើយហើយទៅក្នុងតិចទៀតក៏មាន resort មានកន្លែងគេចង់អង្គុយលេងអីចឹងណាហ្នឹងហើយហើយជិះតាមផ្លូវដីគ្រូក្រហមអញ្ចឹងតែអត់ហុយទេបងប្អូនទាំងគ្នាដោយសារតែវារៀងហាប់ហាប់ចឹងតែបើថាមានឡានម៉ូតូច្រើនហុយដែរហ្នឹងណាហ្នឹងហើយតែខ្ញុំទៅហ្នឹងរៀងស្ងាត់ដែរព្រោះខ្ញុំទៅអត់ចំថ្ងៃចុងសប្តាហ៍ផងបើចំថ្ងៃចុងសប្តាហ៍វិញមិនទេមនុស្សច្រើនណាហ្នឹងហើយហើយយើងជិះមិនយូរប្រហែលក៏យើងបានមកដល់កន្លែងបោះតង់ចំការតែមានន័យបងប្អូនតាគ្នាស្អាតតាមទេសភាពក៏ស្អាតហើយមានទឹកអូហូរិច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 ខែប្រាំងអញ្ចឹងអត់សូវមានទឹកច្រើនទេអ្នកទាំងអស់គ្នាបើសិនជាខែប្រសាខ្ញុំគាត់ថាទឹកច្រើនតែខ្ញុំអត់ដែរទៅផងខ្ញុំទៅទៅជាលើកទី1នេះជាការតែហ្នឹងហើយហើយយើងអត់មានកម្រងថានឹងទៅបោះតង់ឬក៏តែញ៉ាំអីនៅហ្នឹងឯងយើងគ្រាន់តែទៅឲ្យស្គាល់សិនណាណាដើម្បីថ្ងៃក្រោយឡើងយើងនឹងមានឱកាសទៅបោះតង់នៅទីនោះចាហើយបន្តមកទៀតយើងក៏បានធ្វើដំណើរមើលជុំវិញបរិវេណនឹងអស់ចិត្តអស់ចង់ហើយក៏យើងធ្វើដំណើរត្រឡប់មកវិញទៅកន្លែងមកកន្លែងទៀតកន្លែងហ្នឹងបងប្អូនទាំងគ្នាឃើញហើយប្រកាសជាពេញចិត្តខ្លាំងមែនតើវ៉ាវបណ្ដោយខ្ញុំនិយាយមែនស្អាតខ្លាំងមែនតើគេហៅថាឋានសួគ៌គិរីរម្យអញ្ចឹងយើងចេញពីកន្លែងចកាតែយើងធ្វើដំណើរទៅឋានសួគ៌គិរីរម្យទាំងអស់គ្នាហើយវីដេអូវិញខ្ញុំតទៅវគ្គមួយទៀតបងប្អូនទាំងគ្នាហ្នឹងហើយហើយជិះម៉ូតូតាមផ្លូវមើលភ្នែកចាភ្នែកឡើងហៀតែភ្នែកក៏ក្លេកអក្លាក់ហើយដោយសារតែខ្យល់ចូលភ្នែកប៉ុន្តែក៏សប្បាយចិត្តដែលបានផ្ដិតយករូបភាពស្អាតស្អាតចែកជូនទៅដល់ពុកម៉ែបងប្អូនទស្សនាកំសាន្តហើយផ្លូវដែលយើងចេញទៅគឺអញ្ចឹងហើយផ្លូវអញ្ចឹងហើយហ្នឹងហើយអត់មានផលពិបាកអីខ្លាំងទេឡានក៏ទៅដល់ដែរបងប្អូនទាំងគ្នានឹងយើងចេញពីអូសៀនចំការតែយើងទៅអឺឋានសួគ៌គិរីរម្យម្ដងនៅអឺខាងលើភ្នំហ្នឹងគឺស្អាតខ្លាំងមែនទែនខ្ញុំបានថតជាវីដេអូច្រើនដែរសម្រាប់ចែកជូនទៅដល់ពុកម៉ែបងប្អូនទស្សនាកំសាន្តអញ្ចឹងនៅពេលដែលខ្ញុំផុសទៅកុំភ្លេចជួយគាំទ្រផងបងប្អូនទាំងគ្នាថាប្រទេសកម្ពុជារបស់យើងជាពិសេសភ្នំគិរីរម្យអូយទេសភាពស្អាតខ្លាំងណាស់ហើយមើលដើមស្រល់ឡើងវែងវែងខ្ពស់ខ្ពស់ចង់វារេរំទៅតាមខ្យល់គេនិយាយថាចិត្តស្រីដូចចុងស្រល់ចិត្តប្រុសដូចចុងស្រល់មិនហ៎សាវ៉ាដូចចុងស្រល់មិនហ្នឹងហើយដើមស្រល់ហ្នឹងឯងហ្នឹងហើយហើយយើងធ្វើដំណើរមិនយូរប្រហែលក៏យើងចិត្តដល់កន្លែងដែលយើងត្រូវឡើងទៅខាងឋានសួគ៌គិរីរម្យទាំងអស់គ្នាត្រូវតែគិតថាអឺគ្រប់យ៉ាងគឺធម្មជាតិរស់នៅជាមួយនឹងមនុស្សមនុស្សរស់នៅជាមួយនឹងធម្មជាតិអញ្ចឹងយើងអាចខ្វះមួយណាបានទេទេសភាពស្អាតស្រស់ស្រាយអារម្មណ៍ល្អនៅពេលដែលយើងមានទុក្ខកង្វល់មានបញ្ហាអីយើងទៅតំបន់ភ្នំក៏ដូចជាតំបន់សមុទ្រក៏ដូចជាកន្លែងណាដែលមានទេសភាពស្អាតស្អាតអញ្ចឹងយើងធ្វើឲ្យអារម្មណ៍យើងនឹងល្អឡើងវិញណាអ្នកទាំងអស់គ្នា ហ្នឹងហើយហើយឥឡូវនេះហើយចិត្តដល់កន្លែងដែលផ្លូវចេញឡើងទៅភ្នំមួយទៀតគឺឋានសួគ៌គិរីរម្យម្ដងនិយាយទៅនៅខាងគិរីរម្យហ្នឹងគឺមាន resort ក៏ដូចជាកន្លែងរមណីយដ្ឋានហើយនិងភោជនីយដ្ឋានជាច្រើនដែលគេរៀបចំឡើងស្អាតឡើងប៉ុណ្ណឹងទៅណាហើយបងប្អូនទាំងគ្នាបើសិនជាយើងមានរបៀបតង់របៀបអីយើងអាចទៅបោះតង់ខ្លួនឯងមានគ្រឿងប្រើខ្លួនឯងអីយើងអាចទៅបោះខ្លួនឯងធ្វើខ្លួនឯងបានមិនចាំបាច់ទៅចំណាយលុយច្រើនទេតែបើសិនជាបងប្អូនអត់មានទេយើងក៏ទៅរកបងបងដែលគាត់មានខាងជួលតង់ឬក៏កន្លែងកញ្ចុះអង្គុយលេឬក៏ជា resort ផ្ទះសំណាក់អីអញ្ចឹងណាបងប្អូនទាំងគ្នាហើយនេះខ្ញុំខំផ្ដិតរូបភាពស្អាតស្អាតដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនទាំងគ្នាឥឡូវយើងចេញមកដល់ផ្លូវខាងក្រៅផ្លូវខាងក្រៅហ្នឹងយើងជិះសំដៅទៅខាងឋានសួគ៌គិរីរម្យម្ដងអ្នកទាំងអស់គ្នាខ្ញុំស្រឡាញ់ទេសភាពទាំងអស់ហ្នឹងខ្លាំងមែនទែនហើយនៅហ្នឹងឲ្យតែពេលរៀងមេឃរៀងខ្មៅខ្មៅតិចស្អាប់ស្អាប់តិចហ្នឹងគឺភ្លៀងហើយបងប្អូនមិនដូចនៅតាមទីក្រុងអីទេទីក្រុងទោះបីមេឃខ្មៅស្អាតប៉ុណ្ណាក៏ដោយក៏មិនងាយភ្លៀងដែរតែបើថានៅតាមតំបន់ព្រៃភ្នំណាតាមេឃរៀងខ្មៅខ្មៅក៏ដឹងតែភ្លៀងហើយអញ្ចឹងបើឆ្ងល់ឯអ្នកទាំងអស់គ្នាធម្មជាតិគឺជាធម្មជាតិមនុស្សរស់នៅជាមួយនឹងធម្មជាតិអញ្ចឹងគ្រប់យ៉ាងគឺយើងមិនអាចផ្លាស់ប្ដូរបានទេអ្នកទាំងអស់គ្នាOK អរគុណច្រើនបងប្អូនទាំងអស់គ្នាវីដេអូរបស់ខ្ញុំមានតែប៉ុណ្ណឹងឯងយើងជួបគ្នាជាមួយនឹងវីដេអូក្រោយមួយទៀតគឺជាវីដេអូវគ្គបន្តតែនាងខ្ញុំនឹងផ្ដិតយករូបភាពស្អាតស្អាតពីឋានសួគ៌គិរីរម្យម្ដងអរគុណច្រើនទស្សនាជាមួយនឹងនាងខ្ញុំនៅវីដេអូក្រោយទៀតអរគុណ bye bye.